ជឿថាលើលោកនឹងមានខ្មោចពិតមែនជឿថាលើលោកនឹងមានខ្មោចចូលពិតមែនសម្រាប់ខ្ញុំខ្ញុំជឿមិនថាពីមុនឬក៏លើទេខ្ញុំនៅតែជឿអញ្ចឹងហើយថ្ងៃនេះខ្ញុំលើកមកនិយាយអំពីរឿងប៉ិតមួយនៅក្នុងភូមិខ្ញុំអំពីពូម្នាក់ដែលកាត់ឡើងប្រហែលជាខ្ញុំខ្ទង់អាយុ18 19ឆ្នាំខ្ញុំនៅរៀនវិទ្យាល័យនៅឡើយទេហើយខ្ញុំក៏ធ្លាប់ខ្មោចចូលបងប្រុសខ្ញុំក៏ធ្លាប់ខ្មោចចូលដែរប៉ុន្តែខ្ញុំអត់លើកមកនិយាយអំពីបងប្រុសខ្ញុំហើយនឹងខ្ញុំទេខ្ញុំលើកពីពូម្នាក់ហ្នឹងសិននៅក្នុងភូមិខ្ញុំសម្រាប់បងប្រុសខ្ញុំមកខ្ញុំខ្មោចចូលហ្នឹងគឺខ្ញុំនឹងនិយាយនៅវគ្គក្រោយទៀតវាជារឿងប៉ិតមួយដែលកើតឡើងនៅក្នុងភូមិខ្ញុំផ្ទាល់សម្រាប់ពូម្នាក់ដែលគាត់ត្រូវខ្មោចចូលអីអញ្ចឹងវាជារឿងប៉ិតប្រកបមែនកាលហ្នឹងចូលក៏ប្រហែលជាខ្ទង់ម៉ោង7ចូលយូរខ្លាំងមែនតែនហ្មងមូលហេតុដែលត្រូវខ្មោចចូលហ្នឹងគឺគាត់ធ្វើខុសនៅដំណំ2នៅផ្ទះរបស់គាត់ណាខ្មោចចូលហ្នឹងគឺភាច្រើនហ្មងបងប្អូនអ្នកគ្នាប្រកាសជាដឹងវានិយាយទាំងភាសាវាហើយនិងភាសាយើង Do you want to sleep ហ្នឹង together គឺអត់មាន tonight? អ្នកគេស្ដាប់បានទេក៏បានទៅហៅគ្រូពីរនាក់ដើម្បីមកជួយស្ដាប់ហើយនឹងជួយបកប្រែហើយមើលតាមសិភៅផងដែរពេលហ្នឹងមនុស្សជាច្រើនគឺនាំគ្នាហៅមកមើលគាត់អញ្ចឹងហើយក៏មានការភ័យខ្លាចដែរពេលដែលចូលហ្នឹងគឺនិយាយភាសាគេអត់ដឹងនិយាយភាសាអីគេខ្លះទេគឺស្ដាប់អត់បានទេពេលហ្នឹងគឺមានគ្រូដែលគាត់និយាយភាសាផ្លូវងងឹតជាមួយនឹងឲ្យត្រូវខ្មោចចូលហ្នឹងអញ្ចឹងនឹងនិយាយភាសាមួយគ្នាអីអញ្ចឹងណាហើយក៏គាត់បានបកប្រែឲ្យស្ដាប់គ្រូហ្នឹងគាត់បាននិយាយថាធ្វើខុសទី1គឺធ្វើឲ្យរោងទេវតានៅក្រាផ្លូវរបស់គេគេឲ្យយើងហ្នឹងដកចេញព្រោះគេនៅរៀងយូរឆ្នាំឯងហេតុអីមកយកអាហ្នឹងយកឲ្យធ្វើមកពាំងផ្លូវគេដើរអញ្ចឹងចំណុចទី2គឺគាត់បានធ្វើតសក្រាហ្នឹងឈើហ្នឹងគឺត្រូវដែលគេរស់នៅគេកាន់គេនៅឈើក្រាហ្នឹងហ្នឹងឯងសាប់តបកផែហើយខ្មោចហ្នឹងក៏និយាយភាសាយើងថាហេតុអីក៏ធ្វើនៅកន្លែងយើងកន្លែងយើងដើររដងហេតុអីក៏ធ្វើរោងទេវតាមកចំក្រែមផ្លូវយើងដើរបើសិនជាឯងមិនដកចេញទេយើងនឹងកាច់ឯងរហូតទៅដល់ស្លាប់ហើយយើងមិនឲ្យឯងមានក្តីសុខទេដល់ពេលហើយអញ្ចឹងទៅអាឈើក្រាលហ្នឹងក៏មានអ្នកកាន់ដែរហើយលួងបន្លាចគាត់រយប់ហ្មងគាត់ថាបើសិនជាឯងមិនដូរឈើមួយដែលនៅកសក្រាលរបស់ឯងចេញទេផ្ទះឯងគឺនៅអត់បានសុខទេយើងកាច់ឯងរហូតទៅដល់ស្លាប់ដំណង2ដែលគាត់ធ្វើខុសអីអញ្ចឹងណាដល់ពេលហើយគ្រូក៏គេនិយាយថាគ្រូគេនិយាយមកខ្មោចហ្នឹងថាអញ្ចឹងហ្នឹងហើយទៅគេនឹងដកចេញខ្ញុំនឹងនាំអើចាប់ពីស្អែកទៅពួកខ្ញុំនឹងដកចេញគ្រប់យ៉ាងទាំងកន្លែងផ្លូវដើរហើយនឹងដូរតសកន្លនក្រាស់ផ្ទះហ្នឹងដល់ពេលហើយអញ្ចឹងទៅក៏និយាយគ្នាឲ្យអស់អញ្ចឹងខ្មោចហ្នឹងក៏និយាយភាសាវាហើយវាសើចសើចរហូតអីអញ្ចឹងណាហើយដល់ពេលហើយវាធ្វើជាវាធ្វើជាសំឡេងកង្កែបធ្វើជាសំឡេងកែបហើយវាចូលគីឡូនិយាយទៅមនុស្សជាច្រើនដែលគាត់ប្រឹងនាំគ្នាចាប់គាត់ណាដឹងស្រាប់ឯងខ្មោចចូលគឺកម្រមានតែគេចាប់ជាប់លើកលែងតែមនុស្សច្រើនហើយកម្លាំងយ៉ាងខ្លាំងខ្លាំងដែរអញ្ចឹងណាដល់ពេលហើយវាចូលគីឡូគីឡូហ្នឹងទឹកប្រហែលជាចិត្តអត់អត់ដល់ពេញទេប្រហែលជាកន្លះហើយអញ្ចឹងណាក៏វាចូលឈ្មោលចូលក្នុងគីឡូហ្នឹងហ្មងធ្វើជាអង្កែបគឺថាវាដូចអង្កែបអីអញ្ចឹងណាដល់ពេលគេនាំនេះចាប់2គីឡូហ្នឹងវិញសាក់ថុកអីអញ្ចឹងទៅចូលក៏ប្រហែលជាមួយថ្ងៃចប់គ្នា3ថ្ងៃចប់គ្នាឯងហើយចូលម្ដងម្ដងគឺយូរខ្លាំងមែនតែនហ្មងដល់ក្រាយប់អីវ៉ាន់ណោះចូលមួយថ្ងៃ2 3ដងអីចឹងចេញហើយឆាប់ទៅពេលហើយចូលវិញអញ្ចឹងទៅហើយដល់ពេលក៏ធ្វើអង្កែបវាចូលហើយក៏ចាប់អើយខ្មោចហ្នឹងចងជាមួយនឹងសសរដែលអ្នកដែលត្រូវខ្មោចចូលហ្នឹងចងឲ្យជាប់អីចឹងកុំឲ្យវាចូលគីឡូទៀតអីអញ្ចឹងទៅហើយក៏និយាយរួចហល់រួចហល់ហើយក៏គេមានអើយមនុស្សនៅចាំមើលអញ្ចឹងគីឡូចូលទៀតអញ្ចឹងណាឆាប់តែកណាយប់នៅចូលទៀតពេលហ្នឹងគឺខ្ញុំបានទៅផ្ទះហើយទៅផ្ទះវិញហើយដោយសាររៀបគេចេញអស់ហើយអញ្ចឹងណាតែអត់ដឹងថាកណាយប់គាត់ចូលមកម្ដងទៀតទេចូលនឹងច្រើនថ្ងៃជាប់គ្នាខ្លាំងមែនតែនហ្មងរហូតដែលបានរើអត្តសក្រានឹងចេញហើយនឹង ដកកន្លែងគៀងផ្លូវដើរក៏ជាងអញ្ចឹងណាដូចជាធ្វើពេលហ្នឹងហើយដកចេញឲ្យធ្វើឲ្យអស់អញ្ចឹងទៅក៏ក៏លេងអីចាប់ពីពេលហ្នឹងទៅនិយាយទៅរឿងរ៉ាវគឺមានតែប៉ុណ្្នឹងទេខ្ញុំនិយាយអឺខ្លាចនិយាយទៅវិញពេកអញ្ចឹងណាអញ្ចឹងអើយបងប្អូនទាំងគ្នាកុំភ្លេចជួយចុច Subscribe YouTube ខ្ញុំម្នាក់មួយផងហើយនិង Follow Facebook របស់ខ្ញុំ TikTok ដើម្បីឲ្យបានវីដេអូថ្មីថ្មីសម្រាប់ចែករំលែក OK អញ្ចឹងសម្រាប់វគ្គបន្តទៀតខ្ញុំនឹងចែករំលែកនៅវីដេអូក្រោយទៀតណាOK វីដេអូមានតែប៉ុណ្្នឹងទេbye bye.